สมัติกิจบ้านสังครูจนจิตจันจำนวนบนเนี่ยปีกาบังแข็งมนุษย์ดัชนีจำนวนกรมหุ่นอุสมัยรีสอร์ทកាលពីរសៀលថ្ងៃទី28ខែសីហាឆ្នាំ2022នេះក្រុមការងារមជ្ឈមណ្ឌលប្រចាំការនៃស្នងការដ្ឋាននគរបាលជាតិបានទទួលព័ត៌មានពីករណីខាងលើដែលស្ថិតនៅចំណុចក្រុមហ៊ុនអូស្មាច់រីសតឃុំអូស្មាច់សង្កាត់អូស្មាច់ក្រុងអូស្មាច់ខេត្តឧត្តរមានជ័យជនជាតិចិនរងគ្រោះចំនួន4នាក់ក្នុងករណីបង្ខាំងមនុស្សត្រូវបាននគរបាលចុះអន្តរាគមន៍និងជួយសង្គ្រោះរំដោះក្រោយប្រជាពលរដ្ឋរាយការណ៍មកកាន់សមត្ថកិច្ច117កម្លាំងជំនាញនៃស្នងការដ្ឋាននគរបាលខេត្តឧត្តរមានជ័យនៅម៉ោង3រសៀលថ្ងៃទី28ខែសីហាឆ្នាំ2022នេះបានចុះធ្វើការស្រាវជ្រាវនិងមានការសហការពីម្ចាស់ទីតាំងក្រុមហ៊ុនអូស្មាច់រីសតសមត្ថកិច្ចបានសង្គ្រោះជនជាតិចិនចំនួន4នាក់ប្រុសក្រោយពីការសាកសួរបំភ្លឺជនរងគ្រោះទាំង4នាក់ខាងលើគឺមិនមែនជាករណីបង្ខាំងចាប់ចម្រិតការធ្វើទរណកម្មឬការគំរាមកំហែងនោះទេគ្រាន់តែធ្វើការច្រើនម៉ោងនឿយហត់ចង់ឈប់ពីការងារហើយក្នុងនោះមានម្នាក់ចង់ទៅផ្ទះជួបប្រពន្ធដែលចិត្តសម្រាលកូនជនរងគ្រោះទាំង4នាក់នេះខាងជំនាញកំពុងរៀបចំនីតិវិធីបន្តប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រូវីដាទឹកស្ព្រីងសុខភាព